នៅរុស្ស៊ីថ្ងៃទី21ខែកុម្ភៈឆ្នាំ2014មានធ្វើកិច្ចប្រជុំពិភាក្សាស្ដីពីការរៀបចំអង្គរមហាសង្ក្រាន្តឆ្នាំ2014នៅអង្គរក្រោមកិច្ចដឹកនាំប្រជុំនៃអាយូដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងអាយូដាមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបដែលមានការអញ្ជើញចូលរួមពីអាយូដាមលោកជំទាវអភិបាលរងខេត្តអស់លោកលោកស្រីដែលជាថ្នាក់ដឹកនាំមន្ទីរស្ថាប័នអង្គភាពនិងជាសហការីសហភាពសហព័ន្ធយុវជនកម្ពុជានៅរដ្ឋបាលសាលាខេត្តសៀមរាបមានប្រសាសន៍ស្វាគមន៍និងបើកកិច្ចប្រជុំនោះអាយូដាមខឹមប៊ុនសុងបានបញ្ជាក់ថាព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2013កន្លងមកបានធ្វើឲ្យមានការអបអរសាទរគាំទ្រពីប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានចូលរួមនៅលើទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបអាយូដាមបានបន្តទៀតថាព្រឹត្តិការណ៍អង្គរសង្ក្រាន្តពុទ្ធសករាជ2557និង2558គ្រិស្តសករាជ2014នៅក្នុងឱកាសដែលប្រជាពលរដ្ឋខ្មែរយើងទទួលអំណរសាទរអំពីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរដែលរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាអាយូដាមខឹមប៊ុនសុងក៏បានបញ្ជាក់ថាព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2013កន្លងមកគួបផ្សំនឹងស្ថិរភាពនយោបាយសន្តិសុខនិងការអភិវឌ្ឍនៅលើគ្រប់វិស័យហើយអាជ្ញាធរខេត្តបានចូលរួមសហការឧបត្ថម្ភគាំទ្រទាំងថវិកាសម្ភារៈជាសំខាន់នៅលើការងារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈអនាម័យដែលទទួលបានលទ្ធផលល្អក្រៃលែងម្យ៉ាងទៀតអង្គរសង្ក្រាន្តឆ្នាំ2014នេះគឺជាព្រឹត្តិការណ៍មួយដ៏ធំជាងឆ្នាំ2013ដោយមានការរៀបចំពិធីកំសាន្តសប្បាយទាំងនៅក្នុងក្រុងសៀមរាបនិងរមណីយដ្ឋានអង្គរនៅក្នុងការបំរើចំណីអារម្មណ៍សប្បាយរបស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីស្វែងយល់អំពីវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីរបស់ដូនតាយើងបានបន្សល់ទុកជាកេរដំណែលតរៀងមកមានប្រសាសន៍ដូចនោះដែរអាយូដាមហ៊ុនម៉ានីក៏បានគូសបញ្ជាក់ថាព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2014នេះក្រោមប្រធានបទការចូលរួមរបស់យុវជននៅក្នុងឱកាសអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដោយមានការសម្ដែងល្បែងប្រជាប្រិយរបាំប្រពៃណីនិងជីវភាពប្រជាជនខ្មែរសិល្បៈវប្បធម៌ដោយមានយុវជនយុវនារីសិល្បករនិងសិល្បករនីព្រមទាំងលើកយកនៅអរិយធម៌ស្នាដៃនានារបស់បុព្វបុរសខ្មែរដែលបានបន្សល់ទុកមកនឹងការរំលឹកនៅផ្ទះទស្សនីយភាពនៅតាមទីតាំងដែលបានគ្រោងទុកចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2014អាយូដាមប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានលើកឡើងថាដោយផ្អែកលើភាពសម្បូរបែបនៃមរតកវប្បធម៌គួបផ្សំនឹងមរតកមនុស្សរស់កត្តាអំណោយផលទីតាំងប្រវត្តិសាស្ត្រនិងអត្តសញ្ញាណជាតិដ៏ល្បីល្បាញដែលជាពលទេសចរជាតិដ៏សំខាន់ដែលបានទាក់ទាញនៅអរ៉ាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិកាន់តែចូលមកទស្សនានិងសិក្សាស្វែងយល់ទៀតផងនៅក្នុងនោះដែរអាយូដាមហ៊ុនម៉ានីក៏បានអនុញ្ញាតឲ្យសហការីនឹងធ្វើការបង្ហាញពីពង្រៀងកម្មវិធីអង្គរសង្ក្រាន្តឆ្នាំ2014និងធ្វើការបញ្ចាំងនៅរូបភាពឯកសារអង្គរសង្ក្រាន្តឆ្នាំ2013នៅក្នុងគោលបំណងចក្ខុវិស័យគឺជួបជុំយុវជនមហាជននិងដើម្បីចូលរួមអបអរសាទរនៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅក្នុងនាមជាមហាគ្រួសារខ្មែរតែមួយនិងលើកកម្ពស់នៅអរិយធម៌វប្បធម៌និងទំនៀមទម្លាប់ប្រពៃណីខ្មែរដែលធ្វើឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្វែងយល់បន្ថែមនិងបន្តពង្រឹងកិច្ចសហភាពជាតិនៅលើឆាកអន្តរជាតិព្រមទាំងបានផ្តល់នូវឱកាសឲ្យយុវជនគ្រប់រូបបានស្វែងយល់បន្ថែមនូវភាពរុងរឿងល្បីល្បាញរបស់ព្រះរាជាណាចក្រកម្ពុជាតាំងពីសម័យមហានគររហូតដល់បច្ចុប្បន្ននិងឈានទៅបន្តថែរក្សាកេរមរតកនេះឲ្យបានកាន់តែគង់វង្សម្យ៉ាងទៀតគឺជាការផ្តល់ឱកាសឲ្យពាណិជ្ជករអាជីវករបានចូលរួមតាំងបង្ហាញនូវផលិតផលពាណិជ្ជកម្មនិងសេវាកម្មនានាជាពិសេសផលិតផលសិប្បកម្មឧបករណ៍បរិក្ខារម្ហូបអាហារនៅក្នុងស្រុកជាដើមនិងជំរុញបន្ថែមនូវកំណើនទេសចរដែលជាសរសៃឈាមសេដ្ឋកិច្ចមួយដ៏សំខាន់សម្រាប់ប្រទេសកម្ពុជាព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៅឆ្នាំ2014នេះបានរំពឹងថានឹងមានភ្ញៀវទេសចរជាតិប្រមាណ 50,000 នាក់និងអន្តរជាតិប្រមាណ 20,000 នាក់ចូលមកទស្សនាកម្សាន្តសប្បាយទៀតផង